ជម្រាបសួរបងប្អូនអរគ្នាឥឡូវយើងមកសិក្សាមេរៀនបន្តរបស់យើងទៀតបាទសម្រាប់បងប្អូនដែលទើបទៅចូលថ្មីកុំភ្លេចចុច like ហើយនិង share ម្នាក់មួយដើម្បីទទួលបានមេរៀនថ្មីថ្មីជាបន្តទៀតបាទអញ្ចឹងនៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺ clear ទី1យើងអានថា I hang the clothes មានន័យថាខ្ញុំហាលខោអាវទៅពេលយើងហាលខោអាវគឺយើងប្រើពាក្យថា I hang the clothes ខ្ញុំហាលខោអាវបាទ clear បន្ទាប់ទៀតគឺនៅពេលដែលយើងចូលគេងយើងប្រើពាក្យI go to bed បាទមេរៀនមុន I make បាទមានន័យថាយើងរៀបចំក្រែរៀបចំអីចឹងអាហ្នឹងផ្សេងប៉ុន្តែនេះគឺ I go to bed បាទខ្ញុំចូលគេងបាទ I go to bed ខ្ញុំចូលគេង clear បន្តទៀតគឺI run the clothes បាទ I run the clothes ខ្ញុំប្រែថាខ្ញុំអ៊ុតខោអាវបាទខ្ញុំអ៊ុតខោអាវអញ្ចឹងអ៊ុតខោអាវយើងប្រើclear នេះបាទបន្តទៀតគឺ I do the dishes ហើយតែខ្ញុំលាងចានបងប្អូនលាងចានគឺយើងប្រើពាក្យ I do the dishes បាទ I do the dishes ខ្ញុំលាងចានបាទនឹងជា clear ដែលយើងប្រើប្រាស់ប្រចាំថ្ងៃបងប្អូនត្រូវតែចេះបាទសម្រាប់បងប្អូនដែលចង់និយាយភាសាអង់គ្លេស clear ទាំងអស់នេះគឺសំខាន់ហើយល្អសម្រាប់បងប្អូនយកទៅវឹកហាត់រៀនយីនៅសកម្មភាពប្រចាំថ្ងៃរបស់បងប្អូនបាទ I do the dishes ខ្ញុំលាងចានឥឡូវ clear បន្តទៀតគឺ I have dinner យំប្រែថាខ្ញុំញ៉ាំអាហារពេលល្ងាចបាទ I have dinner បាទខ្ញុំញ៉ាំអាហារពេលល្ងាចសម្រាប់យើងញ៉ាំអាហារពេលល្ងាចអីគឺយើងប្រើពាក្យ I have dinner បាទ have ក្នុងទីនេះដូចខ្ញុំបានបញ្ជាក់ពីមុនហើយគឺយើងប្រែថាញ៉ាំបងប្អូនយើងប្រែថាញ៉ាំសម្រាប់បងប្អូនដែលទើបតែចូលថ្មីបាទកុំភ្លេចចុច like ហើយ subscribe នេះមួយដើម្បីឲ្យទទួលបានមេរៀនថ្មីថ្មីជាបន្តទៀតបាទក្រៅពីនេះខ្ញុំបាទសូមអរគុណសូមគោរពលាជួបគ្នាមេរៀនថ្មីជាបន្តទៀតបាទ